អាដាមបណ្ឌិតហ៊ុនម៉ាណែតប្រធានគណៈកម្មាធិការអាហារូបករណ៍សិស្សនិស្សិតក្រីក្ររបស់សម្ដេចអគ្គមហាសេនាបតីដេជោហ៊ុនសែនថ្លែងក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅអគារដេជោសែនវិទ្យាសាស្ត្រនិងបច្ចេកទេសជាន់ខ្ពស់សាកលវិទ្យាល័យអាស៊ីអឺរ៉ុបជំរុញល្អបំផុតសម្រាប់ឱកាសការងារថ្ងៃទី24ខែមីនាឆ្នាំ2023សូមចូលរួមអបអរសាទរនិស្សិតជ័យលាភីទាំង 2,895 អង្គនាក់ដែលបានបញ្ចប់ការសិក្សានិងទទួលបានសញ្ញាបត្រដោយជោគជ័យជំនាញនិងសញ្ញាបត្រជាមូលដ្ឋាននៃធនធានចំណេះដឹងដែលនិស្សិតយើងទទួលបានគឺជាសមិទ្ធផលដែលកើតចេញពីកម្លាំងសាមគ្គីភាពរវាងនិស្សិតផ្ទាល់តាមរយៈការខិតខំប្រឹងប្រែងរៀនសូត្ររួមជាមួយមាតាបិតានិងអាណាព្យាបាលដែលបានខិតខំពុះពៀរគ្រប់ឧបសគ្គក្នុងការផ្គត់ផ្គង់ទំនុកបម្រុងព្រមទាំងថ្នាក់ដឹកនាំក្រសួងវិទ្យាស្ថានសាស្ត្រាចារ្យលោកគ្រូអ្នកគ្រូនិងបុគ្គលិកទាំងអស់ដែលបានជួយតម្រង់ទិសគាំទ្របង្ហាត់បង្រៀននិងចែករំលែកនៅចំណេះដឹងបទពិសោធន៍និងជំនាញល្អៗដល់និស្សិតជ័យលាភីជាមួយគ្នានេះក៏សូមគោរពថ្លែងអំណរគុណដល់ជ្រាលជ្រៅដល់សម្ដេចតេជោនាយករដ្ឋមន្ត្រីចំពោះការជួយជ្រោមជ្រែងប្រកបដោយចក្ខុវិស័យវែងឆ្ងាយនិងការពង្រីកការបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈដើម្បីគាំទ្រដល់ការអភិវឌ្ឍសង្គមសេដ្ឋកិច្ចនិងធនធានមនុស្សកម្ពុជាឲ្យកាន់តែប្រសើរឡើងថែមទៀតសូមចូលរួមអបអរសាទរចំពោះការសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅអគារដេជោសែនវិទ្យាសាស្ត្រនិងបច្ចេកទេសជាន់ខ្ពស់ដែលជាអគារប្រកបដោយផាសុកភាពបំពាក់ដោយបរិក្ខារសិក្សាទំនើបទាន់សម័យនិងស្របតាមស្តង់ដារសម្រាប់ជាជំនួយដ៏សំខាន់ដល់ការសិក្សានិងអនុវត្តជាក់ស្ដែងរបស់សិស្សនិស្សិតជាមួយក្តីសង្ឃឹមយ៉ាងមុតមមវិទ្យាស្ថានបានត្រៀមខ្លួនរួចស្រេចដើម្បីក្លាយជាគ្រឹះស្ថានដ៏ឈានមុខមួយព្រមទាំងជួយជំរុញឲ្យវិស័យអប់រំនិងបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈរបស់កម្ពុជាកាន់តែលេចធ្លោនៅលើឆាកអន្តរជាតិទៀតផងក្នុងបរិបទនៃសកលភាវូបនីយកម្មដើម្បីកម្ពុជាអាចរក្សាបាននូវភាពម្ចាស់ការនិងការប្រកួតប្រជែងលើទីផ្សារអន្តរជាតិយើងទាមទារចាំបាច់នូវការធ្វើទំនើបកម្មលើគ្រប់វិស័យក្នុងនេះវិស័យអប់រំនិងបណ្ដុះបណ្ដាលជាវិស័យអត្តភាពចម្បងដើម្បីធានាបាននូវការផលិតនៅមូលធនមនុស្សកម្ពុជាដែលប្រកបដោយសមត្ថភាពចំណេះដឹងនិងក្រមសីលធម៌ខ្ពស់ក្នុងន័យនេះការធ្វើទំនើបកម្មលើវិស័យអប់រំនិងបណ្ដុះបណ្ដាលទាំងលើជំនាញរឹងនិងជំនាញទន់ត្រូវបោះជំហានពីសាលារៀនដែលជាថ្នាលបណ្ដុះបណ្ដាលសំខាន់ហើយត្រូវផ្ដោតចម្បងលើកម្មវិធីសិក្សាស្រស់ត្រចាលោកគ្រូអ្នកគ្រូនិងឧបករណ៍សម្ភារៈនានាលើពីនេះក៏ត្រូវផ្ដោតលើការស្រាវជ្រាវនិងអភិវឌ្ឍដើម្បីធានានៅទំនើបកម្មនិងភាពសម្បូរបែបសម្ដៅលើកម្ពស់នៅនវានុវត្តន៍លើគ្រប់វិស័យជាទស្សនៈផ្ទាល់ខ្លួនចំពោះវិស័យការងារនិងជំនាញវិជ្ជាជីវៈគឺថារដ្ឋាភិបាលមានភារកិច្ចក្នុងការពង្រីកឱកាសការងារឲ្យបានច្រើនលើគ្រប់វិស័យតាមលទ្ធភាពដែលអាចធ្វើទៅបានហើយផ្ដល់ជូនពលរដ្ឋគ្រប់រូបនៅសិទ្ធិស្របច្បាប់និងឱកាសក្នុងការជ្រើសជំនាញនិងមុខវិជ្ជារៀនសូត្រទាំងក្នុងសាលានិងផ្ទាល់ខ្លួនព្រមទាំងធានាសិទ្ធិក្នុងការប្រកបរបរតាមចំណង់ចំណូលចិត្តរបស់ខ្លួនរីឯប្រជាពលរដ្ឋវិញមានសិទ្ធិជ្រើសរើសនៅមុខវិជ្ជានិងជំនាញដែលខ្លួនស្រឡាញ់ពេញចិត្តដើម្បីធ្វើការរៀនសូត្រដោយពុំបារម្ភអំពីទីផ្សារការងារឬអាចបដូរជំនាញឲ្យស្របតាមតម្រូវការនៃទីផ្សារការងារដែលមានស្រាប់ឬខិតខំបង្កើតឱកាសទីផ្សារថ្មីសម្រាប់ជំនាញនិងផលិតផលដែលគាត់បង្កើតបានក្នុងន័យនេះរដ្ឋាភិបាលនឹងបន្តបើកចំហសិទ្ធិក្នុងការប្រកបរបររបស់ប្រជាពលរដ្ឋព្រមជាមួយគ្នាធ្វើការប្រឹងប្រែងយកអស់គ្រប់លទ្ធភាពក្នុងការបង្កើតឱកាសការងារបន្ថែមទៀតជូនប្រជាពលរដ្ឋរបស់ខ្លួនផងដែរPH Electronic មានលក់និងជួសជុលម៉ាស៊ីនព្រីនគ្រប់ប្រភេទអាស័យស្ថានតាមបណ្ដោយផ្លូវម៉ៅស៊ីតុងជិតសាលាសន្ធោមុខទំនាក់ទំនង 098 34 56 31